សួស្តីបងប្អូនថ្ងៃនេះក៏ភ្ញៀវគាត់ផ្ញើវងខែបងប្អូនក៏ផ្ញើវងខែមកពីខាងក្រុងបរសែអនុតែម្ដងនេះចាំមើលខ្ញុំហែកឲ្យមើលគាត់ផ្ញើមក2ថ្ងៃហើយបងប្អូនគឺតបមកដល់នេះក៏ខ្ញុំរៀបចំធ្វើឲ្យគាត់ថ្ងៃនេះឯងបងប្អូននេះគឺសាបវាបងប្អូននេះសាបវានេះសាបដែលយើងត្រូវធ្វើឲ្យគាត់នេះគឺបែបនេះឯងនេះបងប្អូនគឺគាត់ផ្ញើមកច្រើនមែនទែនក៏មានតាំងពីតយងជែកបងប្អូនតយងជែកនេះក៏យើងធ្វើថ្មីឲ្យគាត់ដែរនេះអស់កណាត់ក្រោយបងប្អូនគឺអស់កណាត់ក្រោយបែបនេះគឺយើងធ្វើបានដែរអានេះគឺយើងកាត់តតែម្ដងដោយសារយើងមានអឺមានមួយຂະຫນាត់ຂະຫນាត់បងប្អូនពួកបងប្អូនចង់ធ្វើអីអាចធ្វើបាននេះបងខែបងខែគាត់គឺគាត់យកមកឲ្យខ្ញុំធ្វើឡើងថ្មិញធំឲ្យតែម្ដងបងប្អូនគឺប្រភេទ M60 នេះណាប្រភេទ M60 តែម្ដងនេះផ្លូវវាផ្លូវវាអស់ថ្មិញអស់ថ្មិញបែបនេះបងប្អូនគាត់ឲ្យខ្ញុំធ្វើឲ្យថ្មីហើយអីវ៉ាន់ដែលត្រូវដាក់គឺខ្ញុំដាក់ឲ្យវ៉ាន់មួយឲ្យ គឺយើងធ្វើត្រៀមកាត់ទុកឲ្យស្រេចស្រេចដោយសារកាត់ផ្ញើមកពីឆ្ងាយកាលណាតែកាត់ផ្ញើមកដល់អញ្ចេះគឺយើងចាប់ផ្ដើមធ្វើកាត់ដល់ល្ងាចគឺយើងធ្វើឲ្យតងាយតែម្ដងព្រោះយើងមានគ្រឿងស្រាប់ស្រាប់យើងគ្រាន់តែកាត់មកកាត់រួចឡើងដាក់តែម្ដងហើយយើងមានថ្ងៃនេះក៏បងបងកាត់កំងរទេលនេះកំងរទេលក៏ខ្ញុំចាប់ផ្ដើមត្រៀមគ្រឿងដើម្បីធ្វើដែរថ្ងៃនេះដោយសារអានេះគឺបោះ M70 មួយគ្រឿងនេះ70 70ក៏ខ្ញុំធ្វើគ្រឿងទុកដែរបងប្អូនគឺយើងមានគ្រឿងស្រេចៗតែម្ដងវងខែ70ហើយនឹង60ហើយថ្ងៃនេះក៏ខ្ញុំបានចាញ់អីវ៉ាន់បន្តិចបន្តួចដែរបងប្អូនគឺខ្ញុំមានចាញ់ដូចជាអង្គុំបងប្អូនគឺអង្គុំវៃខ្វឺតអង្គុំវៃខ្វឺតចាចូលហើយនឹងកាវបងប្អូនគឺតកាវខ្វឺតបងប្អូននេះកាវខ្វឺតហ្នឹងហើយបងក៏បានកំងហើយយើងមានកាវខ្វឺតដែរនេះក៏សស M60 ថ្ងៃនេះស M60 អត់ចាញ់2គ្រឿងបងប្អូនគឺផ្ញើទៅខាងអត់ឆ្ងាយទេថ្ងៃនេះគឺផ្ញើទៅខេត្តសៀមរាបតែម្ដងផ្ញើទៅខាងខាងអានេះមួយគ្រឿងនេះគឺទៅខាងកំពង់ចាមបងប្អូនកំពង់ចាមហើយនឹងមានអីវ៉ាន់ច្រើនមុខទៀតហ្នឹងអរគុណច្រើនបងប្អូនដែលបានតាមដានវីដេអូរបស់ខ្ញុំបាទចាំជួបខ្ញុំបាទនៅវីដេអូក្រោយទៀតអរគុណ។